ណាប់លែជួយឲ្យហេតុតោះដៃណែឈប់អូយងកាប់ទឹកខែឲ្យលែឲ្យប៉ាច់កោចាប់លែជួយឲ្យហេតុតោះដៃណែតានេះអីយ៉ាទុកសិនចុះតោះបាក់យូដាក់បាក់យូជួយហេតុតើណែឈប់ចាញ់ដល់នេះចាញ់គេស្អប់ទៅលោកខុំឯណាដឹងខ្លួនទេហើយហាបានយើងចេញក៏បានតែទុកប្រាប់ឲ្យមួយកុំអស់ឲ្យឃើញមកឲ្យទៀតសោះបើមិនចឹងទេអត់ដូចខ្លួនឯងលោកអើយញ៉ាទុកសិនចុះបងបងឡើយ